បាទសួស្តីពុកម៉ែបងប្អូនថ្ងៃនេះរៀបអីវ៉ាន់ឲ្យម៉ួយហើយម៉ួយគាត់បានកំងបតោលេខបងប្អូនបាទអានេះបតោលេខបតោលេខកម្លាំងវា150បាន15ដើមហើយនេះ air បងប្អូនបាទ air សំណុំរបស់យើងនោះគឺមកចេះកកជា2ក1ហើយនឹង air សំណុំចឹងបាន5គ្រាប់ដែរហើយក3បងប្អូនបាទក3អឺ អានេះកម្លាំង 200 cc បងប្អូនបាទប្រភេទដេរ៉ាអានេះប្រើល្អអត់ងាយខូចទេកបេននេះហើយខ្វែងបងប្អូននេះអានេះខ្វែងចុងក្រោយបងប្អូនបាទអានេះកលែកលែសំណុំទៅបាទគាត់បានកំង5ដែរហើយនេះស្នប់បងប្អូនបាទស្នប់5វ៉ាន់គឺបានប៉ុណ្ណឹងហើយអរគុណតម៉ូច្រើនមែនទែន ចឹងបងបងត្រូវការគ្រឿងបន្លាស់កង់3ចិនដឹកតំណែងអាចតំណែងមកខ្ញុំបានបាទអរគុណច្រើន។